bay bắn thật lan nhưng khi đã nơi không có ចៃហាសតចៃត្រីហាសតអ្ហាចៃត្រីហាសតអូសងភ័យដុល្លារពេញសំណាងឲ្យសល់20រៀលថ្ងៃហ្នឹងអញ្ចឹងដល់ថ្ងៃហ្នឹងចូលថ្ងៃខយទៀតចិត្តបើប្រាក់ខែទៀតមកអាទិត្យទៀតហ្នឹងដាក់អាទិត្យហ្នឹងហាអាទិត្យក្រោយពេញហ្នឹងអាទិត្យក្រោយមកអាទិត្យហ្នឹង ទឹកក្រាញ់ឲ្យសក់ហ្នឹងបើហ្នឹងចូលសប្តាហ៍ចុងក្រោយបងមានមានខ្ញុំមានថងនិយាយថងអូស៊ីថងតាមហ្នឹងចេះយើងថានឹងលាក់លាក់ធ្វើអូនឲ្យមានធ្វើហ្មងបើយើងប្រឡងចង់ខែហ្នឹងបានមិនស្អប់ឡើយ Chán chân rồi.